សូមជម្រាបសួរដល់បងបងបងអូនដែលកំពុងទស្សនាតាមបណ្ដា Facebook ហើយក៏ជម្រាបសួរដែរដល់បងបងបងអូនដែលកំពុងទស្សនាតាមបណ្ដា YouTube បាទបាទនៅថ្ងៃនេះខ្ញុំបាទតํานាងក្រុមហ៊ុន ABC ក៏បាទមានប្រធានបတ်មួយទៀតលើកយកមកជម្រាបជូនផ្ដល់ជាចំណេះដឹងដល់បងបងបងអូនទាំងអស់ដែលកំពុងតែទស្សនាតាមរយៈ Facebook ក្ដីតាមរយៈ YouTube ក្ដី បាទប្រតិបត្តិដែលត្រូវលើកយកមកជម្រាបជូននេះថាអឺយើងហៅថាតើត្រូវគ្រប់ក្រងជំងើទឹកដុំផ្អែមរបៀបណាឲ្យមានប្រសិទ្ធភាពបាទឬក៏ថាត្រូវធ្វើយ៉ាងម៉េចឲ្យឲ្យជំងើទឹកដុំផ្អែមហ្នឹងប៉សាលណាឬគ្រប់ក្រងរបៀបម៉េចវិធីសាស្ត្ររបៀបម៉េចណា អឺលึกបេធានបទនេះឡើងជាពិសេសគឺថាផ្ដាល់ជាចំណេះដឹងទៅដល់អ្នកកើតជំងឺទឹកនោមផ្អែមជាទូទៅបាទព្រោះអ្នកកើតទឹកនោមផ្អែមភាកច្រើនបាទភាកច្រើនมันបានយល់ទេបាទគាត់អត់យល់ដល់អត់យល់ចឹងទៅជំងឺគ្រប់ក្រងអត់ជាប់ឯងរហូតដល់គាត់កើតជំងឺផ្សេងផ្សេងទៀតរហូតដល់ខូចតម្រងនោមឯជាដើមលាក់បាទអញ្ចឹងថ្ងៃនេះខ្ញុំបាទលើកបេធានបទថាតើវិធីសាស្ត្រយ៉ាងណាដើម្បីឲ្យមានប្រសិទ្ធភាពនៅក្នុងការគ្រប់ក្រងជំងឺទឹកនោមផ្អែមបាទ ប៉ុណ្ណឹងនឹងមុនចូលបន្តណាអឺក៏សូមជំរាបជូនតកតងទៅនឹងប្រព័ន្ធផ្សព្វផ្សាយនៅក្នុងអឺ슬라이របស់យើងមានណាប៉ុន្តែគាត់ជំរាបជូនបន្ថែមបាទប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុមហ៊ុន NBC យើងមានតាមប្រព័ន្ធ YouTube បាទ YouTube យើងវាយពាក្យ NBC ប៉ុនលឺសុខភាពបាទ NBC ប៉ុនលឺសុខភាព YouTube ណាបាទ NBC នឹងជាភាសាអង់គ្លេស ឲ្យដកគ្លៀនបន្តិចតើអសរខ្មែរពលឫសុខភាពបាទអសរខ្មែរដកគ្លៀនបន្តិចបានវៃទៅចេញចំអញ្ចឹង EBC ដកគ្លៀនពលឫសុខភាពបាទអឺមួយទៀតគឺ page page ហ្នឹងក៏ EBC ពលឫសុខភាពដូចគ្នាណា EBC ពលឫសុខភាពដូចគ្នាណា page ណាបាទហើយ page មួយទៀតឈ្មោះខ្ញុំបានផ្ដាល់តែម្ដងគឺប៉ាងលីហៅបាទប៉ាងលីហៅបាទ អប so yeah. ៉ាងលីហៅនឹងជាសរសេរជាភាសាលតាំង P A N G ដកក្លៀទៅគឺ L W E H O U V បាទហើយចំពោះ Facebook បាទ Facebook ហ្នឹងក៏ឈ្មោះខ្ញុំបាទនឹងដូចគ្នាដាក់ប៉ាងលីហៅនឹងដូចគ្នាណាបាទអញ្ចឹងបងៗប្រពន្ធអាចនឹងអញ្ជើញទស្សនាស្រាវជ្រាវតាមដានតាមរយៈเพจតាមរយៈ Facebook តាមរយៈ YouTube អីបាទតាមហ្នឹងបាទ បាទកម្មវិធីដែលរៀបចំឡើងនេះគឺថាផ្តល់ការឧបត្ថម្ភដោយក្រុមហ៊ុន EBC បាទក្រុមហ៊ុន EBC នៅផ្ទះលេខ266ផ្លូវលេខ150ក្រោយប៉េតលុកសង់ចម្ងាយប្រហែលជា200ទៅ250ម៉ែត្រខាងក្រៅនឹងឬក៏ខាងកើតនឹងបាទចម្ងាយប្រហែលជា200ទៅ250ម៉ែត្រណា តែកតងតាមប្រព័ន្ធទូរស័ព្ទនៅបីប្រព័ន្ធលេខដូចគ្នាគឺ012ឬ015 012ឬ015កើត ույ យនោះ98 11 25 98 11 25បើខ្សែទី088 088ថែមលេខ8មួយទៀតកើត ույ យដូចគ្នាគឺ98 11 25 98 11 25ណាបាទអញ្ចឹងនេះជាលេខទូរស័ព្ទណាហើយនឹងប្រព័ន្ធតំណាក់តំណងផ្សេងផ្សេងក៏ដូចជា YouTube ជាសំខាន់គឺឲ្យបងៗបងប្អូននឹងបានចេះបានដឹងបានយល់ហើយកុំភ្លេចជួយ share ផងបាទបាជា share បន្តដល់គ្នាទៅដល់គ្នាផងបាទបាទឥឡូវចូលទៅដល់ប្រធានបាត់របស់យើងដែលយើងនិយាយអំពីរបៀបគ្រប់គ្រងជំងឺទឹកនោមផ្អែមដែលពិសងលេហៅថា how to control diabetes ណា how to control diabetes ណ៎របៀបគ្រប់គ្រងជំងឺទឹកនោមផ្អែមណាបាទលើកប្រធានប័ត្រនេះឡើងដោយសារដោយបានលើកឡើងអញ្ចឹងថាសពថ្ងៃមានអ្នកជំងឺទឹកនោមផ្អែមហ្នឹងកើតច្រើនយូរមែនតើខ្លះក៏ទៅកើតថ្មីថ្មីខ្លះក៏កើតយូរហើយខ្លះក៏យូរហើយទុបលែងបានបាទមានប្រភេទច្រើនគាត់គ្នាអញ្ចឹងបាទខ្ញុំបាទលើកប្រធានប័ត្រនេះផ្ដាល់ជាចំណេះដឹងដើម្បីចែកជូនណាដល់បងបងប្អូនឲ្យបានជ្រាបថាតើត្រូវគ្រប់គ្រងជំងឺទឹកនោមផ្អែមហ្នឹង របស់វិបម៉េចពូជំងឺរបស់អែមនេះវាមិនមែនជាជំងឺមួយងាយស្រួលទេបាទជាជំងឺរាំរៃជាជំងឺដែលត្រូវការលុយកាក់ជាជំងឺដែលត្រូវការពេលវេលាជាជំងឺដែលបំបត្តិការខ្ជិលបាទជំងឺហ្នឹងបំបត្តិការខ្ជិលបាទខ្ជិលអត់បានឯកើតជំងឺហ្នឹងអឺខ្ជិលគ្រូធ្នាក់ណាគ្រូធ្នាក់ហ្នឹងចាំខ្ជិលរបៀបម៉េចហ្នឹងខ្ញុំនឹងលើកឡើងនៅក្នុងចំណុចហ្នឹងណា បាទហើយអ្នកកើតនឹងអឺជាពិសេសគាត់អត់យល់ដល់ពេលអត់យល់ចឹងជួនកាលបានត4 5ឆ្នាំណាអ្នកខ្លះបាន10ឆ្នាំអីគ្រួសារធ្នាក់ក៏មានណាអឺរហូតទៅដល់ខូចតម្រង់ណោមក៏មានរហូតទៅដល់កាំងបេដូងក៏មានរហូតទៅដល់ដាច់សសៃឈាមក៏មានឬក៏ត្រូវតម្បៅកាត់ដៃកាត់ជើងអីជាច្រើនឡាក់ណាច្រើនណាស់អ្នកខ្លះស្ពឹកក្តៅកហើយដៃជើងនឹងអានឹងដោយសារតែរឿងទឹកនោមប៉ែមនឹងអី បាទអញ្ចឹងអានេះដោយសារការគ្រប់គ្រងมันបានល្អណាហើយដូចនេះហើយអឺខ្ញុំបាទតែងតែលើកឡើងជំរាបជូននៅក្នុងប្រធានបដនេះជារឿយរឿយសំខាន់គឺត្រូវមានចំណេះដឹងចំណេះដឹងនេះជាកត្តាសំខាន់ណាតែកាលណាខ្វះចំណេះដឹងអានឹងពិបាកដល់ងបាទពិបាកនិយាយគ្នាលេងត្រូវណានិយាយមិនកើតទេបាទអានឹងអញ្ចឹងអញ្ចឹងហើយបាទអ្នកខ្លះគាត់រដល់ពេលអត់ចេះដឹងទៅគាត់រធ្វើម៉េចមកជាណាឲ្យខ្ញុំមកជាមកគ្រូបាទហើយបំាច់និយាយអីត្រូវទៅធ្វើម៉េចខ្ញុំមកជាណាណា ហ្នឹងវាយល់ណាមានស្រួលទេជំងឺមួយមួយស្មានតែចេះតែស្រួលបានណាអត់ទេត្រូវការវិភាកត្រូវការដោះស្រាយត្រូវការពេលវេលាត្រូវការរហូតទៅដល់លុយកាក់ទៀតណាសំខាន់អ៊ីចឹងណាបាទអញ្ចឹងឥឡូវគឺតើត្រូវគ្រប់ក្រងជំងឺទឹកដុំផ្អែមហ្នឹងរបៀបម៉េចណាដើម្បីអោយប្រសិទ្ធភាពណាបាទអញ្ចឹងឥឡូវនេះខ្ញុំបាទលើកឡើងនៅគោលការណ៍ដែលត្រូវគ្រប់ក្រងជំងឺទឹកដុំផ្អែមហ្នឹងគឺថាមាន5ចំណុច ដែលអ្នកកើតទឹកនោមផ្អែមទូទៅມັນថាប្រភេទទី1ឬក៏ប្រភេទទី2ទេណ៎ដែលត្រូវត្រូវធ្វើណ៎ហើយខ្ញុំអត់បានទៅបកស្រាយតកតងរឿងជំងឺទឹកនោមផ្អែមអីឡើងវិញព្រោះនៅក្នុងប្រធានបត់នេះទឹកនោមផ្អែមហ្នឹងគេបាននិយាយម្ដងរួចហើយបាទប៉ុន្តែនឹងលើកនឹងលើកវគ្គខ្លីខ្លីយកមកជម្រាបជូនតែម្ដងទៀតណ៎ដូចជារបៀបគ្រប់គ្រងជំងឺទឹកនោមផ្អែមហេតុអីបានយើងចាំបាច់អឺ អឺត្រូវប្រើពពុះផលិតផលធម្មជាតិណេះយ៉ាងណាយ៉ាងណាហ្នឹងតាមក្រោយប៉ុន្តែឥឡូវនេះសូមធ្វើការពន្យល់កន្លែងនេះសិនកុំអោយវាចាក់ប្រធានបាទគូលការ5ចំណុចដែលដែលអ្នកកើតទាំងនោះផ្អែមត្រូវធ្វើជាដាច់ខាតបើសួរថាចុះបើមិនដឹងពីគូលការហ្នឹងតើយ៉ាងម៉េចដែរឬក៏ធ្វើកន្លងឬក៏ធ្វើហួស ណឬក៏ធ្វើខ្លះបានខ្លះបើកាលណាអត់គ្រប់គោលការណ៍នឹងទេអានឹងវាបិជ្ឈោមបិជ្ឈោមលឿនក្នុងការកើតជំងឺដុតទៀតហើយនឹងបិជ្ឈោមគ្រូថ្នាក់អញ្ចឹងបានលើកគោលការណ៍នេះយកមកជម្រាបជូនហើយអ្នកកើតជំងឺប្អែមភាកច្រើនដែលខ្ញុំសង្កេតគាត់អត់យល់ទេបងបើគាត់អត់យល់ដល់អញ្ចឹងគាត់ធ្វើប្រហែលគាត់អត់បានតាមដានអីម៉ត់ចត់ទេនិយាយទៅគឺថាគាត់ពឹងទៅលើគ្រូប៉ែទាំងស្រុងទេហ្នឹងហើយដល់ពឹងទាំងស្រុងយូរកាលនៅឆ្ងាយពីគ្នា បាទខ្លួនឯងវាអត់យល់សោះថាអញ្ចឹងវាមិនដឹងយ៉ាងណាយ៉ាងណីឲ្យជុំកាល់គ្រូប៉ែតហ្នឹងក៏ជំងឺច្រើនទៀតណាមិនមែនតែម្នាក់ពីរនាក់ណារាប់រយរាប់ពាន់អ្នកហ្នឹងគ្រប់គ្រងណាទូទាំងណីណាអញ្ចឹងវាជាបញ្ហាមួយដែរហ្នឹងចំណុចហ្នឹងអញ្ចឹងបានថាសំខាន់ឲ្យអ្នកដែលកើតហ្នឹងមានចំណេះបាទអញ្ចឹងចំណុច5យ៉ាងដែលនាំជាជាវិធីក្នុងការគ្រប់គ្រងជំងឺទឹកនោមផ្អែមឲ្យមានប្រសិទ្ធភាពហ្នឹងទី1គឺប៉ិននិតជាតស្កឲ្យបានយ៉ាងញ៉យក បាទទី1បណិតជាតិស្កឲ្យបានយកញាប់ណាអានឹងចាំទី1ណាទី2ត្រូវប្រើប្រាស់ថ្នាំពេទឲ្យបានទៀងទាត់អ្នកដែលកើតជំងឺដំណុំផែមហើយហ្នឹងត្រូវប្រើថ្នាំពេទឲ្យបានទៀងទាត់ទី3គ្រប់គ្រងរបបអាហារឲ្យបានល្អបំផុតណាគ្រប់គ្រងរបបអាហារឲ្យបានត្រឹមត្រូវឲ្យបានល្អបំផុតទី4ហាត់ប្រាណឲ្យបានជាប្រចាំណានឹងបើអាចធ្វើបានត្រូវហាត់ប្រាណឲ្យនឹងកលការហើយទី5ប្រើប្រាស់ពូកអាហារបំពន់ អ្នក5ចំណុចហ្នឹងអត់មាន miss any points អោអោ this 5 points អត់អត់អត់អាចនឹងកន្លងបានណានៅចំណុចទាំង5ហ្នឹងគឺដាច់ខាត់ត្រូវតែធ្វើណាដាច់ខាត់ត្រូវតែធ្វើហ្នឹងចង់ទៅជួលបងបងប្អូនឲ្យបានជ្រាបអញ្ចឹងណាបាទអញ្ចឹងសួរថាពិនិត្យជាតិស្កឲ្យញឹកញាប់ហ្នឹងពិនិត្យរបៀបម៉េចណាអញ្ចឹងខ្ញុំលើកគោលការណ៍មួយមួយយកមកជម្រាបជូន បាទទីមួយផលិតជាស្គរឲ្យបានញឹកញាប់ហ្នឹងគឺអាស្រ័យទៅលើស្ថានភាពនៃសុខភាពរបស់មនុស្សម្នាក់ម្នាក់មនុស្សដែលកើតហ្នឹងអ្នកដែលកើតហ្នឹងអាស្រ័យទៅលើស្ថានភាពរបស់គាត់បាទហើយបើគាត់ធ្ងន់អាហ្នឹងគឺផលិតជាប់ញឹកញាប់ហ្មងបើគាត់មើលទៅដូចថាស្គរហ្នឹងវាអត់ចោះឲ្យហ្នឹងអាហ្នឹងត្រូវษาផលិតហ่ะឬក៏មនុស្សធ្វើទុកខ្លាំងបាទមនុស្សនោះធ្វើទុកខ្លាំងណាប៉ុន្តែយើងនិយាយយ៉ាងហោចទោះបីធ្វើទុកក៏ដោយមិនធ្វើទុកយ៉ាងក៏ដោយ ណ៎ដើម្បីតាមដានហើយជាពិសេសគ្រូយើងផ្ទាល់ព្រោះយើងនៅឆ្ងាយពីកូប៉ែតណ៎គឺយ៉ាងហោចយ៉ាងបានម្ដងដែរក្នុងមួយថ្ងៃបាទមួយថ្ងៃគឺត្រូវទៅបណិទ្ធម្ដងចឹងទៅបងអានឹងបើយើងនិយាយថាយើងមិនជាអ្នកធ្វើទុកអីទេស្ថានភាពសុខភាពនឹងវានៅល្អនៅឡើយទេបើទៅបើសិនស្ថានភាពសុខភាពនឹងវារៀងយ៉ាប់យឺនស្ថានភាពសុខភាពវារៀងដោយថាវាមិនស្រួលអានឹងដាក់ខាត់ទៅតាមដានហើយបាទតាមដានជាប្រចាំទៅបងបាទ អីលេងអ្នកខ្លះកើតជំងឺទឹកនោមផ្អែមលោកតាលោកយាយបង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 ភ្នាក់ច្រើនលេងក៏មួយខែពីរខែមិនទាន់ប៉ិនប្រដបដងផងមិនដឹងជាស្កនឹងប្រមាណអីប្រមាណនៅវេលាវិចោះវាល្អយ៉ាងណាអត់ដែលសោះតាទេហើយធ្វើម៉េចទៅចឹងធ្វើម៉េចទៅដែលខ្ញុំសង្កេតច្រើនគឺអញ្ចឹងណាបាទសង្កេតច្រើនគាត់អត់បានយកចិត្តទុកដាក់គាត់មិនបានយកចិត្តទុកដាក់កូនចៅបងប្អូនកូនចៅ សាច់ញាតសណ្ដានអីក៏មិនបានដល់អញ្ចឹងទៅវាមិនកើតអាហ្នឹងតើតាមដានជំងឺទឹកដុំផ្អែមមិនខ្ជិលទេហើយក៏មិនអត់ចេះទេជំងឺនេះត្រូវតែចេះត្រូវតែរៀនហើយអ្នកកើតទៅបាទមិនចង់រៀនក៏ត្រូវតែរៀនមិនចង់ចេះក៏ត្រូវតែចេះខ្ជិលក៏ត្រូវតែអត់ខ្ជិលបាទអញ្ចឹងទៅដឹងបែបអញ្ចឹងឯងបើសិនមិនមិនធ្វើតាមកូកាហ្នឹងទេអត់អាចនឹងទទួលបានលទ្ធផលទេអញ្ចឹងបងបងប្អូនឲ្យបានជ្រាបអញ្ចឹងណាបាទអញ្ចឹងគឺដាច់ខាត អ្នកកើតជំងឺដំណុំផ្អែមហ្នឹងយ៉ាងហោចក៏ពិនិត្យម្ដងនេះក្នុងមួយថ្ងៃបាទដើម្បីអីដើម្បីតាមដានជាតិស្ករក្នុងខ្លួនយើងនេះយ៉ាងម៉េចឃើញទេណាពិនិត្យហ្នឹងគឺថាយើងពិនិត្យនៅពេលព្រឹកណាមុនមួយបាយព្រឹកបាទមុនបាយព្រឹកយើងពិនិត្យណាពិនិត្យណាមុនបាយមិនធាន់ទទួលទានអីណាហើយអឺអាហ្នឹងពិនិត្យមួយពិនិត្យទី2គឺក្រោយបាយរយៈពេល2ម៉ោងពិនិត្យទៀតបាទក្រោយបាយ តែបើយកល្អអានឹងបើនិយាយពីគោលការណ៍ក្រិតក្រមមែនតែនផលិតឲ្យតាំងមុនបាយតាំងពីក្រោយបាយតាំងពីមុនចូលដែកតាំងពីភ ्ञ ាក់ឡើងឃើញទេវល់យ៉ាងវល់ជុំយ៉ាងផលិតមើលហើយផលិតចឹងដើម្បីឲ្យដើម្បីតាមដានជាស្កឲ្យដឹងសមត្ថភាពរាងកាយយើងអាចបំផៃស្កបានប៉ណ្ណាឃើញទេអានឹងបើនិយាយគោលការណ៍សុខភាពពិតប្រកបណែយើងត្រូវតែផលិតបែបហ្នឹងហើយលែងយើងអត់សោះលែងជាខ្លះឆ្នាំ3ខែ6ខែមិនដែលបានផលិតផង ម្នាលបានដឹងស្គររបៀបវាសួរស្គរមិនអត់ដឹងបងខ្ញុំរឹតកាលទី2ខែមុនអា2ខែមុនហ្នឹងអត់បានទៅប៉ិនិតប៉ិនិតនឹងចាស់ភិកច្រើនដែលសង្កេតទៅគឺថាឥឡូវມັນពិបាកទេបើពីមុនយើងថាពិបាកចឹងប៉ិនិតស្គរណាពួកស្គរឥឡូវមានទៅពិបាកអីទិញតែម៉ាស៊ីនមកជួសដៃមើលខ្លួនឯងទៅបានបាត់ហើយបាទម៉ាស៊ីនលក់នៅតាមទីផ្សារមកកណោតាមហ្វាម៉ាស៊ីអីហ្នឹងបាទប៉ិនិតទៅមើលទៅដើម្បីអីដើម្បីតាមដានស្គរហ្នឹងកុំអោយវាលើស តកណ្ណវិលលើវាធ្វើទុកហើយមួយទៀតកណ្ណវិលលើបានន័យថាសមត្ថភាពរាងកាយហ្នឹងគឺវាចាប់ផ្ដើមអឺមិនល្អហើយអញ្ចឹងយើងត្រូវមានវិធីនៃការគ្រប់គ្រងបន្តបន្ទាប់ទៀតហើយបើយើងអត់ដឹងសោះអត់ដឹងសោះមិនបានអញ្ចឹងត្រូវចាំណាអ្នកដែលមិនមិនមានបញ្ហាចឹងនិយាយថាមានជំងឺទឹកនោមផ្អែមមិនថាគាត់អត់អត់ជាអ្នកធ្ងន់ធ្ងរអីទេសុខភាពហ្នឹងគឺថាល្អអាហ្នឹងយ៉ាងហោចក៏ផលិតម្ដងដែរមួយថ្ងៃនោះបាទហើយបើអាចពីរដងក៏ល្អបីក៏ល្អ ហើយបើសិនអ្នកដែលមានជាតិស្កនឹងហួតថាមើលទៅវារៀងប្រែប្រួលមិនជប់មិនជោហើយអានឹងទាមទារពិនិត្យសូម្បីតែទៅពេទ្យក៏គេពិនិត្យដែរបើទៅពេទ្យក៏គេពិនិត្យដែរបើស្កយើងមិនបានថាយើងត្រូវសង្គ្រោះមិនតាន់ត្រូវដឹកពេទ្យដែរអញ្ចឹងគេទៅពិនិត្យថាប្រហែលម៉ោងពិនិត្យម្ដងប្រហែលម៉ោងពិនិត្យម្ដងពិនិត្យរោទ៍មួយថ្ងៃទួលយប់ពិនិត្យរោទ៍ដើម្បីតាមតានស្កហ្នឹងវាឡើងវាចុះរឿយរបៀបមិនត្រូវដាក់ឆ្នាំរបៀបមិនអញ្ចឹងណាហើយចុះយើងមិនដ ਾਇ លផងមើលមក កើតឹងនោមបាយមិនដែលស្គាល់តែផលិតស្គាល់របៀបមិនផងទៅយូយូម្ដងចាំតែពេទផលិតចាំតែពេទផលិតណាចុមពេទណាត់ប្រហែលខែនោះរំងំទៅទិញទិញឧបករណ៍ស្គាល់មួយទៅទិញឧបករណ៍ផលិតស្គាល់មួយទៅជួសឈៀមមើលខ្លួនឯងជិលមានឧប្បាទអីចុចមកផាច់ទៅមើលទៅដល់ហើយនៅហ្វាម៉ាស៊ីហ្នឹងណាអត់អត់ខ្វះទេបាទតែសួរគេទៅបាទហ្នឹងខ្ញុំចង់បញ្យល់អញ្ចឹង ប៉ុន្តែយ៉ាងហើយក៏ត្រូវបានផលិតណាមួយថ្ងៃម្ដងឬក៏ពីរដងដែរដើម្បីតាមបានជាស្កអានឹងបានបានហើយស្អាប់ឲ្យយើងម្លែសោះអ្ហមិនត្រូវណាមិនត្រូវឥឡូវយើងមើលណាការផលិតធម្មតាម៉ាស៊ីនដឹងហ៎ជាពិសេសលោកតាលោកយាយចាស់ចាស់កែលោកបបាប៉ុន្តែកូនចៅអាចផលិតឲ្យទៅណាมันมันជាល្បាក់ទេណាដាក់តែចុចតែដៃមកផ្លេតមកបានហើយបាទហើយដាក់ទៅស្កមិនតាមនឹងទៅយើងមើលនោះ បាទអឺជាទូទៅយើងប៉និតមិនទាន់ទទួលទៀតស្ក ੋਰ ចន្លោះពី70ទៅ100ឬក៏យើងនិយាយស្តង់ដាទៅ110ហ្នឹងឯងណាយើងមើលតាមហ្នឹងបើមិនក្នុងក្នុងស្តង់ដា70ទៅ110ហ្នឹងវាល្អវាឃើញទៅល្អហ្នឹងល្អហើយបាទអាយទៅ100 110អីហ្នឹងត្រឹមហ្នឹងណាអាហ្នឹងអាហ្នឹងយើងថាស្ក ੋਰ ឬក៏ក្រោមបាទអឺក្រោមក្រោមអាចអាចចង់និយាយថាសម្រាប់អ្នកធម្មតាហ្នឹងណា ពី70ទៅ110ហើយសម្រាប់បរិនិតទៅឃើញឧទាហរណ៍ថាឥឡូវយើងបរិនិតទៅឃើញថាស្ក ੋਰ យើងឡើងលើពី110បានន័យថាបើអ្នកកាយទឹកនោមប្អែមនៅក្នុងស្ថានភាពនៃនៃនៃបញ្ហាទឹកនោមប្អែមហើយបាទចង់និយាយថាវាមិនតន់ស្រួលមកល្អវិញទេប៉ុន្តែវាគ្រាន់បើតែបើមិនបើមិនបើមិនបរិនិតទៅវាឃើញថាលើសពីលើសពី110ឡើងទៅ120 130 140អីអានឹងវាចូល ចូលទឹកដុំផ្អែមហើយណាបាទហើយអ្នកខ្លះថឹងខ្ញុំ150ទឹកស្គរឥឡូវស្គរឥឡូវ150កុំកុំកុំយល់ថាល្អមែនទេណាកុំយល់ថាល150ល្អមែនទេ150ដោយសារអីដោយសារយើងប្រោរប្រាស់ជំនំដើម្បីទប់ស្គរបានទេលោអត់ជំនំឡើងប្រើឥឡូវនឹងស្គរហ្នឹងឃើញណាបាទអញ្ចឹងអានឹងចង់បើយល់ជូនបងបងប្អូនឲ្យបានជ្រាបអញ្ចឹងហ៎យើងដឹងថាស្គរពីពី70ទៅ110អីនៅក្នុងល្អបើលើសពី110ទៅ ណ៎មានន័យថាចូលលក្ខណៈក្បាលទឹកនោមផ្អែមហើយហើយបើចូលទៅដល់150ឡើងទៅហូហែរហូតអានឹងចូល200ហើយអឺឡើង200ទៅអាទឹកនោមអែមពេញទីហើយឃើញទេអញ្ចឹងទាំងការលេបថ្នាំហមហើយដែលជាប្រចាំណ៎យើងប៉និតព្រលឹមឡើងណាស់ចង់ដឹងថាស្ក ੋਰ យើងប្រមាណណ៎កុំអោយបើសិនស្ក ੋਰ យើងឡើងទៅដល់150បើនៃថារាងកាយយើង អឺมันអាចនឹងធ្វើការបានល្អឯស្ក ੋਰ នៅ150ទាំងលីបឆ្នាំដដែលហ្នឹងបាទឬសូស្ក ੋਰ ជួនកាលនៅ200ទាំងលីបឆ្នាំដដែលហ្នឹងបាទអាហ្នឹងសុទ្ធតែរឿងហើយសុទ្ធតែទឹកដងផ្អែមហ្នឹងនៅมันទាន់ទទួលប្រសើរទេណាតលលីបឆ្នាំហើយស្ក ੋਰ ហ្នឹងធ្លាក់មកនៅណាមកនៅត្រឹមតែ120 130អីអាហ្នឹងគ្រាន់បើអាហ្នឹងនិយាយពីអ្នកទឹកដងផ្អែមហ្នឹងណាអត់និយាយពីរឿងអ្នកអត់ទឹកដងផ្អែមទេអញ្ចឹងយើងសារតាមដានអ៊ីចឹងអាសារតាមដានអ៊ីចឹង បាទហើយបើសិនក្រោយបាយហ្នឹងប៉ិនិតទៅណាស្រាប់តែឃើញស្កហ្នឹងគឺថាឡើងរហូតដល់2300អត់ល្អទេបើសិនបាយហើយ2ម៉ោងណាបាយហើយ2ម៉ោងណាអឺដែលយើងប៉ិនិតទៅឃើញស្កហ្នឹងធ្វើ150ឬក៏160ឬក៏180អីចឹងអាហ្នឹងបាយហើយនិយាយបាយហើយណារយៈពេល2ម៉ោងប៉ិនិតអាហ្នឹងអត់អីទេណាព្រោះបាយហើយធម្មតាស្កវាកើនហើយបាទយើងហូបបាយអាបាយហ្នឹងស្កតណាវាកើន អញ្ចឹងបើសិនក្នុងករណីបាយហើយយើងបនិត2ម៉ោងនឹងឃើញថាស្កវ150 160 170ប៉ែតអីចឹងទៅអានឹងចាត់ទុកថានៅល្អទេសម្រាប់អ្នកទឹកដុំផ្អែមណាសម្រាប់អ្នកកៅទឹកដុំផ្អែមណាប៉ណ្ណេះកុំមិនថាអ្នកអត់កៅទេណាបើអត់កៅត្រឹមត140តូចជា140អានឹងអ្នកអត់កៅណាប៉ណ្ណេះខ្ញុំនិយាយនេះគឺសំដៅទៅលើអ្នកទឹកដុំផ្អែមដើម្បីអីដើម្បីគ្រប់គ្រងនៅកម្រិតជាតិស្ករណាអញ្ចឹងសរុបរួមថាមុនអាហារត្រូវបនិត បាទមួយថ្ងៃឲ្យបានម្ដងព្រលឹមឡើងបើខ្ជិលផលិតច្រើនដងដល់ព្រលឹមឡើងទៅបាទហើយក្រោយអាហារក្រោយអាហារព្រឹកក៏ដោយក្រោយអាហារថ្ងៃត្រង់ក៏ដោយបើខ្ជិលផលិតព្រឹកចាំថ្ងៃត្រង់ក៏បានដែរណាផលិតមើលមើលតាស្កនឹងឡើងប្រមាណបើមិនស្កនឹងវាឡើងខ្លាំងរហូតដល់លឺពី200ឬក៏ត្រឹម200អឺអានឹងគឺថាมันសូវល្អទេណារៀងកាយហ្នឹងអានឹងចង់និយាយរយៈពេល2ម៉ោងបន្តពីអាហារហើយណាតែបើមិនដល់2ម៉ោងបន្តពីអាហារហើយស្កនឹងផលិតទៅនៅសល់ណាត្រឹមតែ ចន្លោះពីពី140អីឬទៅ160 170អីអាហ្នឹងគឺចាត់ទុកថាអឺក្រាន់បើឲ្យអ្នកជំនាញផ្អែមណាព្រោះធម្មតាស្ក ੋਰ វាអត់ដល់ប្រើទេពេលយើងហូបទៅមិនទាន់អស់ទេណាតើយូណាតើយូបន្តិចបានស្ក ੋਰ ចាប់ដាំថយមកវិញណាការប្រើអញ្ចឹងសរុបរួមទៅថាឲ្យប៉ិនិតជាប្រចាំយ៉ាងហោចឲ្យបានម្ដងពីរដងក្នុងមួយថ្ងៃណា ដើម្បីតាមដានស្ករបស់យើងហ្នឹងចាំបញ្យលជូនបបប៉ុនហើយប៉និតអ្នកខ្លះហ្នឹងចាំទៅពេតតប៉និតចាំទៅពេតក៏បានបើ view អញ្ចឹងយើងត្រូវមានឧបករណ៍ទៅមានស្អីប្រហែលឧបករណ៍ថោកៗមិនទៅថ្លៃអីបាទកូនចៅអីទិញប៉និតជូនដើម្បីតាមដានអញ្ចឹងណាចំណុចទី1ណាចំណុចទី2ទៀតដើម្បីប៉និតណាតាមដានជំងឺទឹកនោមផ្អែមនេះឲ្យຫມត់ចត់មែនទែនគឺត្រូវប៉និត ចំណុចពិសេសមួយទៀតគេហៅថា A1C បាទ A1C ប្រហែលជាបងៗពុកមត់ឡប់លឺហើយ A1C A1C ហ្នឹងឬក៏ BH A1C ណាក៏បានហៅ A1C ទៅទេក៏បានឬក៏ BH A1C ក៏បានការពិនិត្យ A1C នេះសួរថាតើពិនិត្យរបៀបម៉េចបើយើងមើលស្កនោះទៅហើយណាពិនិត្យធម្មតាទៅហើយការពិនិត្យ A1C នេះគឺពិនិត្យក្នុងរយៈពេលអឺចំនួន2ទៅ3ខែជាពិសេស3ខែម្ដង បាទផលិត3ខែម្ដង A1C ផលិតឈាមដូចគ្នាអញ្ចឹងមានឧបករណ៍ផលិតដូចគ្នាអញ្ចឹងបាទយើងទិញឧបករណ៍មួយទៅផលិតយកឈាមមើលឲ្យ3ខែមើលម្ដង3ខែមើលម្ដងការ3ខែមើលម្ដងនេះដើម្បីអីដើម្បីគ្រប់គ្រងស្ថានភាពអឺ score នេះតើទៅយើងនេះអាចគ្រប់គ្រងស្ថានភាពទឹកនោមប៉ែមហ្នឹងបានរបៀបណា នៅល្អដែរទេបើសិនបើសិនបណ្ឌិតទៅឃើញថាវានៅក្នុងស្តង់ដារល្អបានន័យថាយើងបានគ្រប់គ្រងជំងឺទឹកដងផ្អែមហ្នឹងត្រឹមត្រូវល្អណាជំងឺទឹកដងផ្អែមហ្នឹងបសាលអានេះចង់និយាយចឹងណាបាទអញ្ចឹងគេត្រូវបណ្ឌិតអា A1C ហ្នឹង A1C ឬក៏ BHA1C BHA1C ហ្នឹងគឺចង់និយាយថាជាវិធីក្នុងការពិនិត្យណកម្រិតជាតិស្ករដែលគិតជាភាគរយដែលជាប់ទៅនឹងហេម៉ូក្លូប៊ីននៅក្នុងក្រពះឈាមកំហងរបស់យើងណា ហ <ihaz> so, ើយនឹងគាត់បញ្យលត្រុសទោះអញ្ចឹងມັນចាំបាច់វែងឆ្ងាយប៉ុន្តែគេចង់និយាយថាផលិត A1C បាទផលិត A1C ដូចបញ្យលជូនអញ្ចឹងណាយើងត្រូវផលិតអ្នកខ្លះមិនដដែលមិនដដែលផលិត A1C អីផងរອບឆ្នាំហើយបាទមិនដដែលបានផលិតថា A1C នឹងផលិតរបៀបម៉េចផលិតដើម្បីអីអញ្ចឹងឆ្នាំណាចាប់ពីថ្ងៃទៅដឹងទៅផលិត A1C គឺផលិតរយៈពេល3ខែម្ដងដើម្បីគ្រប់គ្រងណាត្រួតពិនិត្យស្ថានភាពនៃ ដែលនៃនៃនៃការថែទាំជំងឺទឹកនោមផ្អែមរបស់យើងនេះតើយើងអាចថែទាំបានប្រមាណរាងកាយយើងវានៅស្ថេរភាពប៉ុណ្ណាវានៅប្រកាយប៉ុណ្ណាក្នុងការ break down glucose in the blood អីចឹងទៅក្នុងការបំបី score នៅក្នុងឈាមជាដើមអញ្ចឹងទៅឃើញណាបាទអញ្ចឹងហ្នឹងគឺយើងរយៈពេល3ខែប៉ណិតម្ដងហើយបើ3ខែប៉ណិតម្ដងអញ្ចឹងមួយឆ្នាំប៉ណិត3ដងបាទប៉ណិត3 4ដង ណែ3 4ដងណែព្រោះ12ខែមិនអញ្ចឹងណាបាទយើងអាចអឺមួយឆ្នាំប៉និទ្ធ2ដងក៏បានប៉ុន្តែយកល្អ3ខែប៉និទ្ធម្ដង3ខែប៉និទ្ធម្ដងវាមិនប្របាក់ទេអាហ្នឹងណាស្រួលដើម្បីតាមដានបាទអញ្ចឹងនឹងចង់ពន្យល់ជូនបងៗប៉និទ្ធ A1C ទៀតណាបងៗអ៊ំៗដែលកើតទឹកនោមប៉ែមហ្នឹងត្រូវប៉និទ្ធណាប៉ុន្តែមិនបាច់ចាំដូចញាប់ប៉និទ្ធប្រចាំថ្ងៃដោយយើងមើលស្កក្នុងឈាមទេមិនបាច់ទេ ដែលចាំ3ខែចាំ2ទៅ3ខែពិនិត្យម្ដងទៅមើលស្ថានភាពហ្នឹងហើយសួរថាចុពិនិត្យ A1C ហ្នឹងតើកម្រិត A1C ដែលល្អប៉ុណ្ណាដែលរាងកាយយើងមិនល្អប៉ុណ្ណាណាណាបើមិនពិនិត្យទៅនៅក្នុងរបៀបពិនិត្យប្រើប្រាស់នៅវិធីសាស្ត្រគេហៅថា A1C ឬក៏ BHA1C អាហ្នឹងគឺយើងមើលកម្រិតរបស់វាគឺបើមិនឃើញថា អឺប៉ុន្តែទៅឃើញត្រឹម5.6ឬក៏តូចជាង5.6អានឹងចាត់ទុកថាការរក្សាជំងឺទឹកនោមផ្អែមហ្នឹងបានល្អណាស់រាងកាយនឹងនៅមានសមត្ថភាពល្អគ្រប់គ្រាន់នៅក្នុងការរក្សាអឺស្កហ្នឹងណាអោយអោយល្អរក្សាទឹកនោមផ្អែមឲ្យល្អប្រសិនបើយើងពិនិត្យទៅវាចន្លោះ5.8ទៅដល់6.4 ដែលចន្លោះ5.8ដែលវាលោតសញ្ញាឲ្យយើងមើលណាអាហ្នឹងมันពិបាកទេលោតសញ្ញាមកយើងដឹងបាត់ហើយហ្នឹងណាអាហ្នឹងបញ្ជាក់ថាយើងនៅមានទឹកនោមប៉ែមនៅមានស្កมันទាន់ល្អទេមានន័យថារាងកាយហ្នឹងគឺมันទាន់ជាប្រសើរទេមានន័យថាយើងនៅនៅមានស្កក្នុងឈាមហ្នឹងនិយាយដល់គេថានៅមានជំងឺទឹកនោមប៉ែមប៉ណ្ណោះវាមិនធ្ងន់បាទវាមិនវាមិនចង់និយាយថាវាមិនมันដាបណារាងកាយហ្នឹងណា ប៉ុន្តែបើមិនប៉ិនិត A1C ចាប់ពី6.6ឡើងទៅអូអានឹងធ្ងន់ហើយបានន័យថាទឹកនោមប្អែកនឹងតឹងស្រងតែមកបើអត់មានកឡែងណាដែលកែសរីរាង្គនេះគឺថាវាបាត់បង់សមត្ថភាពនៅក្នុងការកែខៃឲ្យប្រសើរឡើងវិញណាបាទបើមិនប៉ិនិត A1C ទៅឃើញពី 6. ទៅដល់7អានោះស្ដាប់តែបញ្ហាណាស្ដាប់តែបញ្ហាបានន័យថាធាងកាយនឹងយ៉ាប់យើងមែនទេដែរ បាទអញ្ចឹងបាននៅក្នុងវិទ្យាសាស្ត្រគេប្រើប្រាស់ A1C ក្នុងការបរិនិតថែមទៀតជាពិសេសដើម្បីតាមដានរយៈពេលយូរនៃការគ្រប់គ្រងជំងឺទឹកនោមផ្អែមហ្នឹងបាទអញ្ចឹងហ្នឹងយើងបរិនិតអាហ្នឹងទៀតណាបាទគុំ plex អ្នកកៅទឹកនោមផ្អែមអាចអញ្ជើញទៅបរិនិត A1C ហ្នឹងបន្ថែមជាមួយគ្រូពេទ្យទឹកនោមផ្អែមរបស់យើងហ្នឹងក៏បានទិញម៉ាស៊ីនមកបរិនិតក៏បានណាបាទយកល្អទៅបរិនិតជាមួយគ្រូពេទ្យហ្នឹងក៏បានដែរមិនចំទោះដែរបាទអញ្ចឹងនឹងចំណុចការបរិនិត ផលិតមួយទៀតគេអាចធ្វើឡើងបានដូចគ្នាណាបើសិនតែយើងម៉ត់ចត់មែនទែនយ៉ាងនិយាយថាយើងជាមនុស្សដែលយកចិត្តទុដាក់មែនទែនទៅលើសុខភាពរបស់យើងអាហ្នឹងគេអសស្រ័យអាហ្នឹងគេអាចផលិតទៅលើទឹកនោមទៀតបាទការផលិតទៅលើទឹកនោមនេះគឺដើម្បីឲ្យបានដឹងថាតើតម្រងនោមយើងរបៀបម៉េចណាផលិតទៅលើទឹកនោមផលិតទៅរកអីផលិតទៅរកស្កផលិតទៅរកស្កបើសិនមានស្កនៅក្នុងទឹកនោមលើសពីកម្រិត អឺស្តង់ដារធម្មតាអាហ្នឹងបញ្ហាបានន័យថា WI score ក្នុងឈាមឡើងខ្ពស់វាអាចតម្រង់នោមហ្នឹងចាប់ផ្ដើមខូចប ੜ ាៗឃើញអាហ្នឹងប្រយ័ត្នអាហ្នឹងអញ្ចឹងបានថាជំងឺតម្រង់នោមប៉ែមនេះអត់បានទេតែកាលណាយើងអឺធ្វើបរិហេះយើងអាចបានយកចិត្តទុកដាក់អាចបំផ្លាញតម្រង់នោមរបស់យើងដោយដោយដោយធ្វើខូចទាំងស្រុងក៏មានដែរហើយតែកាលណាខូចប្រព័ន្ធចម្រោះរបស់តម្រង់នោមយើង ទៅជលៀងឈាមបដោយអាហ្នឹងបាទទៅជលៀងឈាមបដោយអាហ្នឹងអត់បានទេគ្រូគណនាអញ្ចឹងបានបើយើងយកល្អហ្នឹងយើងប៉និតទៅមើលទឹកដុំទៀតណាប៉និតគ្រាន់តែថាភ្នាក់ច្រើនក្រុមគ្រូពេទ្យមិនសូវបានតាមດ້ານនៅរឿងទឹកដុំនេះទេវាច្រើនដែលថាតាមດ້ານទៅលឺឈាមហើយនឹង A1C ពីព្រោះគេអាចយល់បានរួចស្រេចទៅហើយបើកាលណាអឺស្កហ្នឹងវាអត់ចុះណាអូម៉ាស្កហ្នឹងដាក់ថ្នាំដាក់អីហើយហ្នឹងនៅតែ2 300 2 300 អ่าហ្នឹងវាអាចប្រឈមគ្រោះថ្នាក់តម្រង់ណោមហ่ะអញ្ចឹងត្រូវមានវិធីសាស្ត្រចាក់អាំងសូលីនទៀតណាអញ្ចឹងគេច្រើនធ្វើវិធីផ្លូវហ្នឹងមិនសូវបានផលិតទៅលើទាំងដុំបន្តយ៉ាងអាចផលិតខ្លួនឯងបានណាបាទបើមិនដូច្នេះផលិតទៅឃើញថាវាឡើងពណ៌ដែលជាចំណុចមួយបង្ហាញអំពីការស្គាល់ឡើងខ្ពស់អាហ្នឹងយើងត្រូវរៀបការណាទៅកាន់គ្រូពេទ្យទាំងដុំផែរបស់យើងជាមិនតាន់បាទអាហ្នឹងឧទាហរណ៍បណ្ឌិតហើយមួយទៀតមានន័យថាប្រឈមនៃការ តែមានជំងឺតម្រង់នោមមួយទៀតប៉ះសិនបើផលិតឃើញថាស្ករឡើងខ្លាំងគេហៅថាអឺគ្លុយកូសេរីសណាគ្លុយកូសេរីណាដែលកម្រិតស្ករក្នុងទឹកនោមខ្លាំងណាបាទហ្នឹងបើយើងនិយាយម៉ាត់ចត់ប៉ិនភាកចានគេមិនសូវធ្វើដោយសារគេអាងផលិតទៅលើទី1និងទី2ហើយណាបាទអញ្ចឹងហ្នឹងខ្ញុំចង់បញ្ញល់ជូនបងបងប្អូនបងប្អូនដើម្បីឲ្យសុខភាពអាសារផលិតណាកុំឡើងអឺ4 5ខែកាលះឆ្នាំដែលបានផលិតសោះ មិនបានកើតជំងឺទឹកនោមផ្អែមចឹងចឹងវីវយ៍ហើយអត់បានយូរទេណាអត់បានយូរទេចឹងបងបងបងអូនឥឡូវនេះចាប់ដើមធ្វើកិច្ចការបន្តភ្លាមគឺអាសាត្រួតផលិតដូចខ្ញុំនិយាយខាងដើមថាជំងឺទឹកនោមផ្អែមនេះគឺត្រូវតែអាសាមិនមែនត្រូវខ្ជិលទេណាតើកាលណាខ្ជិលវីវយ៍ហើយណាជំងឺទឹកនោមផ្អែមនេះបាទត្រូវតែអាសាព្យាយាមព្យាយាមយ៉ាងម៉េចតាំងពីផលិតអញ្ចឹងហ៎ឃើញទេហើយបើយើងលេងដែលបានស្គាល់ស្អីទៅហៅថាផលិតស្គាល់ស្អីទៅហៅថា យ៉ាងណាយ៉ាងណីនឹងវីវរបដោយនឹងបាទហ្នឹងអត់បានទេអញ្ចឹងឥឡូវហ្នឹងចូលចំណុចទី1ចប់ចំណុចទី1ចូលចំណុចទី2ចំពោះការលេបធតាមលេបធតាមហ្នឹងអញ្ចឹងដែរខ្ញុំឃើញច្រើនណាស់អ្នកជំនាញទាំងនោមផែមជាពិសេសចាស់ចាស់ដែលគាត់នៅតាមស្រុកស្រែជនបទអីហ្នឹងគឺច្រើនតែគាត់ភ្លេចគាត់ភ្លេចហើយជួនកាលគាត់គិតអញ្ចេះណាគិតថាមិនធ្វើទុកអីទេដល់អញ្ចឹងជាលេបវាច្រើនអញ្ចឹងណា ចាំតើថាធ្វើទុកចាំចាំចាំលេបណែគាត់គាត់គិតអញ្ចឹងណាធ្វើទុកចាំលេបបើតើវាមិនធ្វើទុកមិនលេបនេះអានឹងខុសខុសទាំងស្រុងទាំងពីឆ្នាំជាតិស្ករនឹងក៏ដូចទាំងពីឆ្នាំលឺឈាមនឹងក៏ដូចបាទគាត់អត់បានគោរពគាត់អត់បានគោរពទេណែលឺឈាមហ្នឹងគាត់ថាខ្ញុំអត់លឺផងអញ្ចឹងចាំអាចលេបតើអីណែគេនេះគាត់គាត់យកអាកម្រិតហ្នឹងមកប្រើបាទខ្ញុំអត់លឺជាតិស្ករអត់ធ្វើទុកអញ្ចឹងចាំលេបណែគេនេះ បាទអត់ទេអត់ទេធ្វើវិធីហ្នឹងគឺខុសហើយត្រូវប្រើប្រាស់ឲ្យបានຫມត់ចត់តាមត្រូវបំផុតពីព្រោះការលើកឈៀមការលើកជាតិស្កនេះវាមួយថ្ងៃកាត់មួយថ្ងៃកោហើយស្កវាត្រូវតែលើកហូហែទៅរហូតហើយបាទពីព្រោះហេតុអីពីព្រោះយើងទទួលទានអាហារប្រចាំថ្ងៃគាត់លើកនេះវាមិនធានធ្វើទុកក៏អាចថាបានប៉ុន្តែយើងដឹងថាតម្រុំតែវាធ្វើទុកវាត្រូវបំផ្លាញសរីរាងយើងផ្សេងទៀតហ่ะបាទយើងវាបំផ្លាញបដើបដើបាត់ហ่ะ ហើយត្មាំតើវាឡើងស្កធ្វើទុកព្រិលភ្នែកលងឹតមុខណាស្បែកញើសស្្អិតដូចយ៉ាងណាអស់កម្លាំងនោមច្រើនអីដល់យើងអត់ស្រួលបានយើងរត់ទៅប៉ែតគេណាយើងតែងតែអញ្ចឹងប៉ុន្តែមុននឹងរត់ទៅប៉ែតហ្នឹងអាស្កនឹងវាបំផ្លាញភ្នែកនៃសរីរាង្គយើងបាត់ទៅហើយហើយបើសិនប្រដោយឲ្យរឿងហ្នឹងកើតឡើងដដែលដដែលជាញឹកញយញឹកញយអាហ្នឹងគង់តែខូចទេបាទយូរទៅប៉ែតក៏ជួយឡើងកើតជួយអត់កើតទេ ណ៎អញ្ចឹងហើយបានថាការប្រើប្រាស់ថ្នាំពេទ្យនេះខ្ញុំសង្កេតឃើញសពថ្ងៃហ្នឹងគឺជាពិសេសចាស់ចាស់ដែលកើតជំងឺទឹកនោមផ្អែមហ្នឹង គាត់ហាក់បើដូចជាមិនសូវអើពើមិនសូវយកចិត្តទុកដាក់ដែលគាត់ប្រកាន់គំនិតថាតើតែຖືទុកបានខ្ញុំលេបបើមិនຖືទុកខ្ញុំអត់លេបទេនេះអានេះខុសទាំងស្រុងតើបងបាទអត់ត្រូវទេណាបាទអញ្ចឹងលោកតាលោកយាយបងបងបងអូនគួរតែគ្រប់គោលការណ៍នឹងឲ្យម៉ត់ចត់បំផុតណាដើម្បីថែទាំសុខភាពនៃគ្រប់ក្រងទឹកនោមផ្អែមនឹងឲ្យនៅបានប្រសើរបើមិនអញ្ចឹងទេយើងទៅទទួលរងគ្រោះឆាប់ណាឃើញទេ អ្នកដែលគេអនុវត្តគេយល់ដឹង10 20ឆ្នាំគេមិនទាន់ទៅណាអ្នកខ្លះបាក់កើតតែ7 8ឆ្នាំទៅបាត់ហើយបាទស្លាប់ដោយសារជំងឺផ្សេងផ្សេងវាកើតតគ្នាមកទៀតណាអញ្ចឹងសុំបច្ច័យជូនចំណុចហ្នឹងណាអញ្ចឹងត្រូវប្រើប្រាស់ថ្នាំហើយថ្នាំហ្នឹងយើងដឹងហើយគ្រូក្រុមគ្រូពេទ្យគេឲ្យហើយថ្នាំមានច្រើនប្រភេទណាថ្នាំពពួក메포 formin អីហ្នឹងគឺប្រើទៅអត់ខុសរេរពពួកហ្នឹងវាជួយទៅដល់បេះដូងជួយអីផងណាពួក메포 formin ហ្នឹងល្អណាបាទអញ្ចឹងនឹងសុំបច្ច័យជូនប៉ុណ្ណឹង ទី3ទី3គ្របក្រងរបបอาหารแหนអានេះចំណុចសំខាន់មួយទៀតឯងជំងឺទាំងដងផ្អែមអាគ្របក្រងរបបอาหารអឺការគ្របក្រងរបបอาหารគឺជាកតាចាំបាច់បំផុតបាទកតាណាក៏ចាំបាច់ដែរនៅទាំងទាំងមួយទាំងពីរមិនដល់ទាំង3ហ្នឹងក៏យ៉ាងនេះបាទគឺគឺត្រូវតែគ្របក្រងឲ្យបានមិនមែនការកើតទាំងដងផ្អែមគឺមិនមែនយើងទទួលទានសេរីដោយមនុស្សអត់កើតទេ មនូអត់កើតនឹងសំបីតទទួលទានសេរីយូនឹងក៏គួរថ្នាក់ដែរថ្ងៃក្រោយនោះតើអឌឹងអាហារណាល្អសម្រាប់យើងអាហារណាដែលមិនល្អដែរហើយចុះត្មមអ្នកទឹកនោមប្អែមណាมันអាចទទួលទានដោយសេរីបានទេអញ្ចឹងអ្នកទឹកនោមប្អែមនេះគឺត្រូវកម្រិតម៉ត់ចាត់បំផុតនៅក្នុងការទទួលទានណាអាហារដែលត្រូវទទួលទាននឹងគឺចាំបាច់បំផុតគឺងាកតរោពពុខប្លែអានឹងនិយាយជារួមហ្នឹងណាបាទពុះអ្នកដែលបកកអីកានជាតិស្ករខ្លាំងហ្នឹងគឺអ្នកណា គ្រូស្កាល់ក្នុងបាយនឹងឯងបាយហាមទទួលទានច្រើនបបុតអត់ឲ្យទទួលទានច្រើនទេណាអឺយើងកំណត់តាមគោលការណ៍សុខភាពគេកំណត់ត្រឹម45ក្រាមទៅ60ក្រាមណានិយាយទៅគឺថាម្ចាស់ចានល្មមនឹងឯងអត់ឲ្យលើសទេបាទអត់ឲ្យលើសទេហើយគ្រប់គ្រងឲ្យស្មើហ្នឹងថាម្ចាស់ចាននឹងបច្ចាននឹង clean យ៉ាងណាក៏ដោយណាអត់ទេចេះឆ្ងាញ់ចេះឆ្ងាញ់ដាក់ទៅជាឆ្ងាញ់អត់បានទេទឹកនោមប្អែមនេះបាទគ្រូថ្នាក់លឿនណាស់ អ្នកពិសេសជាតិជាតិអង្គហ្នឹងជាតិបាយហ្នឹងព្រោះអាកាបូไฮដ្រាតហ្នឹងអាហ្នឹង mê score ចំទូហើយឃើញយើងហូបបាយហើយយើងឆ្អែតយើងមានកម្លាំងទេអ្នកតែអត់កើតណាយើងហូបអីក៏មិនមិនមានកម្លាំងដូចទទួលទានបាយឃើញទេបាទបាយហ្នឹងមានកម្លាំងដោយសារអីដោយសារបំនិម score វានៅទៅហ្នឹងអា score ហ្នឹងវាដុតបច្ឆេះបានគ្រប់គ្រាន់នៅពេលដែលយើងទទួលទានអាហារទៅណាអញ្ចឹងយើងមានកម្លាំងអាហ្នឹងសម្រាប់អ្នកអត់កើតជំងឺទឹកនោមផ្អែមប៉ុន្តែអ្នកកើតទឹកនោមផ្អែមមិនទៅទទួលទានបានដូចគេអញ្ចឹងអត់បានទេ អរិយអញ្ចឹងអ្នកកើទឹកនោមផ្អែមហ្នឹងបាយបើថាជាតិបាយគឺមកមកមកចានកូនចានអាចចានជាមធំបានទេព្រមតមកពេលហ្នឹងគឺមកកូនចានមកកូនចានចងហ្នឹងយ៉ាងតែចានចងណាចានចករៀងធំបន្តិចទៅក៏បានដែរប៉ុន្តែអាចនឹងទទួលទានបន្លែឲ្យបានច្រើនបំផុតជាពិសេសគឺបន្លែបៃតងនៅបន្លែបៃតងហ្នឹងគឺថាឲ្យបានច្រើនបំផុតនឹងសម្រាប់អ្នកទឹកនោមផ្អែមណាហូបចុះ បាទហូបយកឲ្យមកฉ្អែតគួសំប៉ុណ្្នេះកុំមិនមែនฉ្អែតជាមួយបាយទេប្រយ័ត្នណាមិនមែនប្អែតជាមកฉ្អែតជាមួយជាតិអង្ករទេយេណាប៉ណ្ណេះមិនមែនថាฉ្អែតដល់ថ្នាក់តឹងពោះដាល់លែងរួចមែនទេណាប៉ណ្ណេះហូបមកមកគេហៅថាមកฉ្អែតល្មមអាฉ្អែតខាងពេកខូចກະពះអានឹងចង់និយាយអញ្ចឹងបាទប៉ណ្ណេះហាមបាច់ខាតណាអត់អាចฉ្អែតជាមួយបាយបានទេណាតែฉ្អែតជាមួយបាយអានឹងតែរឿងហើយអញ្ចឹងគឺគ្រប់គ្រងឲ្យជាប់បំផុតបើចង់សុខភាពល្អបាន នឹងការពៀកុំអោយកើតជំងឺផ្សេងផ្សេងគ្រប់គ្រងអាហារបានត្រឹមត្រូវដល់មកគូនចានចកឹះហ្នឹងហើយបន្លែទៅបន្លែស្ពៃបន្លែខាត់ណាបន្លែបៃតងផ្សេងផ្សេងច្រើនដែលជាបន្លែរបស់យើងហ្នឹងគេទទួលទានណាហ្នឹងបើស្ងោអីដាក់ទៅมันมันចោតទេបាទហ្នឹងនឹងចង់ពន្យល់ជូនឲ្យឃើញអ្នកទឹកនោមប្អ្អើមគាត់រហូតអត់ដែលគិតប៉ុណ្ណឹងគាត់រហូតអត់ដែលគិតផងអីធ្វើម៉េចទៅមិនដែលគិតថាអាហារហ្នឹងយ៉ាងម៉េចចេះតែឆ្ងាញ់ចេះតែលេងទៅអើយបាទ គ <c plane> ch ma, ាត ch ់ទទួលទួនតែអញ្ចឹងអញ្ចឹងហេធ្វើម៉េចទៅលេងគាត់ទទួលទួនមកវត្តមកឆ្ងាញ់មកឆ្ងាញ់ដូចមនុស្សដែលគេគេជាដែរដូចមនុស្សដែលគេអត់ឈឺដែរអូអត់បានទេណាបើនិយាយសាកមើលទៅបើស្អាតទទួលទួនអញ្ចឹងខ្ញុំតានីជូនតែ3ខែដែរបាទបើមិនប្របាក់បញ្ហាឥឡូវហ្នឹងបាទពូស្គរនៅក្នុងបាយហ្នឹងច្រើនណាស្គរក្នុងបាយហ្នឹងបាទនឹងចង់ពយលជូនបងបងប្អូនបានជ្រាបអញ្ចឹងណាបាទអាហារដែលល្អសម្រាប់ទឹកនោមផ្អែមហ្នឹងអា នេះមានត្រៃឃើញត្រៃប្លែបៃតងអាហ្នឹងអាទៅហ่าល្អណាសុទ្ធសុទ្ធបានណាសុទ្ធហ្នឹងបណ្ដៃគាត់នៅថាអ្នកដែរឡើងខាញ់ឡើងអីសុទ្ធច្រើនពីរកំបានប៉ុណ្ណេះល្អដែរក្របធនជាតិក្របសណ្ដាយណាទទួលទានជាពិសេសពួករុក្ខជាតិបៃតងហ្នឹងហើយនឹងអាហារមួយចំនួនទៀតនេះខ្ញុំបាទសូមបញ្ជាក់ជូននៅចំណុចនេះបាទមានពពុះអាហារមួយចំនួនល្អសម្រាប់ទឹកនោមផ្អែមហ្នឹងប្លែប្លែរី ផ្លែបបនិយាយផ្លែឈើមានផ្លែប៊េរីផ្លែអាវ៉ូកាដូអាគេនិយាយថាផ្លែបើហ្នឹងបាទមានបន្លែណាបន្លែពណ៌អាបៃតងបន្លែពណ៌លឿងជាពិសេសបន្លែដែលមិនសូវសម្បូរតដោយពពួកកាបូអ៊ីដ្រាតណាកម្រិតប៉ុណ្ណាពពួកបន្លែច្រើនទៀតហើយកាបូអ៊ីដ្រាតនោះវាមិនដែលខ្ពស់រីកលែងអាបាយបាទសុទ្ធណាបានណាទទួលទានណាហើយសូកូឡាអីក៏បានដែរសាច់ បានប៉ុន្តែសាច់នឹងសាច់ក្រហមកុំឲ្យដោយខ្លាញ់បាទសាច់បានសាច់ក្រហមណាហើយនឹងមន់ក៏បានដែរណាប៉ុន្តែก่อนណាថាតើទួលទៀនតើជុងកលវាច្រើនជ្រុលក៏បានដែរវាអាចនឹងធ្វើទុកទៅដល់ខ្លាញ់ឡើងទៀតព្រោះអាជំងឺទឹកដុំផ្អែមនោះវាពាក់ពាន់រឿងខ្លាញ់ទៀតណាវាច្រើនរឿងអញ្ចឹងណាអញ្ចឹងបានថាបើយកល្អបំផុតនិយាយពីរឿងសាច់មន់កដោយសាច់ក្រហមកដោយ ណ៎បើបើអាចបាននឹងទៅទួចបានហើយកាត់បថយនឹងบ่អាចណាបាទហើយបើកើនតពួកបលែឲ្យបានច្រើនទៅជាការប្រសារណាហើយជាតិអង្គនឹងដូចបាននិយាយដដែលចឹងថាកំណត់ត្រូវមកកូនចានកូនចានឲ្យมันឲ្យម្ដងច្រើនម្ដងតិចណាបាទអានឹងហាងដាច់ខាតតិចម្ដងច្រើនម្ដងតិចឆ្ងាញ់ច្រើនដល់តិចមកអត់ណានេះវាធ្វើឲ្យអាអាប្រព័ន្ធ score នោះដើมันត្រឹមទៅជាពិសេសលំពេងកំពុងខ ساوي ផងនោះ អីតេកតងអាហារដែលមិនល្អសម្រាប់ជំងឺទឹកនោមផ្អែមហាមដាច់ខាតអហ្នឹងគឺពពុះដូចជានិយាយដោយខ្លីអាហារទំនើបទំនើបហ្នឹងបាទមាននំប៉័ងណែច្រើនពេកក៏អត់បានមិនមែនថាហាមដាច់ខាតទេហ្នឹងណាទទួលទានបានប៉ុន្តែតិចបំផុតបាទបាយណែបាយសយើងធម្មតាហ្នឹងច្រើនពេកមិនបានដែរណែប៉ាស្តាស៊ីរីអ៊ល ពពុះ serial ពពុះអាក្របធុញជាតិអីដែលជាលក្ខណៈអឺគេធ្វើជាជាតិមសៅហ្នឹងគឺចេញពីមសៅច្រើនអត់បាននំប៉័ងបង្អែមប៉ែមប៉ែមហ្នឹងអាហារវឹកខ្ចប់អាហារលឿនទឹកក្រូចហាមដាក់ខាទៅសូដាហាមដាក់ខាដែរណាអាហ្នឹងអត់ឲ្យទទួលទានមិនកុំឲ្យច្រឡំថាទទួលទានបានបើសិនក្នុងករណីដែលយើងចាំបាច់បន្តិចកុំឲ្យច្រឡំឯសោះ បាទស្ករក្របអីហ្នឹងការ៉េមអីហ្នឹងណាអពពួកជេជេក៏យ៉ាងដែរទទួលទានបានប៉ុន្តែបើមិនអោយច្រើនមិនអោយច្រើនអញ្ចឹងអាហារអស់ហ្នឹងគឺថាមិនអោយច្រើនទេសម្រាប់ទឹកនោមប្អែមណាបាទអញ្ចឹងបងៗបងប្អូនទាំងអស់អាចនឹងស្វែងយល់ពីប្រភេទអាហារអញ្ចឹងបើយកល្អបំផុតដងតទៅងាយស្រួលយល់ភាសាត្រីឲ្យបានច្រើនបន្លែបៃតងឲ្យបានច្រើនអាហារបែបលក្ខណៈសាច់កុំអោយច្រើនពេក ហើយជិះវាងអាហារផាប់អាហារវឹកខ្ចប់អាហារកែកឆ្នៃគ្រឿងកំប៉ុងអានេះជិះវាងរបស់ដល់បាទបើអាចជិះវាងរបស់ដល់កុំឲ្យពិបាកណាអញ្ចឹងអានេះយើងគ្រប់គ្រងឲ្យបានល្អអញ្ចឹងគឺថាអូមិនងាយទេបាទបន្តទៅអនុវត្តគោលការណ៍មួយជំហានមួយជំហានមួយជំហានដោយបានលើកឡើងអញ្ចឹងណាអានេះគឺស្ទែបតកតុងទៅនឹងអាហារបាទជាជំហានតកតុងទៅអាហារអញ្ចឹងបងបងពុំអាចយល់ណាចំណុចទី4ចំណុចទី4អវ័យដែលយើងចាំបាច់ត្រូវធ្វើ គឺហាត់ប្រានបាទចាំបាច់ណាអានឹងអានឹងអត់ចោលទេអញ្ចឹងអ្នកទាំងនោមប្អ្អែមដែលខ្លះគាត់អត់ហាត់ប្រានគាត់ដឹងថាគាត់កើតជំងឺហ្នឹងហើយគាត់អត់ព្រមហាត់អានេះគ្រូធ្នាក់ដឹកគ្រូធ្នាក់ពិភពជំងឺទាំងនោមប្អ្អែមវានឹងធ្វើឲ្យខូចទៅដល់សរីរាង្គផ្សេងផ្សេងទៀតណាតាំងពីជំងឺបេះដូងតាំងពីជំងឺលឺឈាមតាំងពីជំងឺខូចតម្រងនោមតាំងពីកពះពោះវិលតាំងពីសពឹកសពុនតាំងពីសលាតាំងពីថ្លើមឃើញណាដែលនឹងត្រូវទាញមកប្រជុំគ្នាហើយវាយលុកចូលមករៀងកាយទីពពុតយើងត្រូវគ្រូធ្នាក់ ឃ like ើញ <región> ទ uh, like, um, uh េយេពិសេសជំងឺធំធំ2ជំងឺធំធំ3មានលឺឈាមមានទឹកនោមផ្អែមអាមានលឺឈាមមានជំងឺបេះដូងនិងជំងឺតម្រងនោមនេះអា3ហ្នឹងអា3ហ្នឹងឲ្យដាក់វៃប្រហែលគ្រោះថ្នាក់ឃើញទេអញ្ចឹងហើយបានថាការហាត់ប្រានយើងដឹងហើយថាវាប្រយោជន៍នៃការហាត់ប្រានយ៉ាងណាវាធ្វើឲ្យចលនាបេះដូងហ្នឹងខ្លាំងនៅក្នុងការដើរការណាស់ខ្លាំងនៅក្នុងការដើរវាចម្រាច់ឈាមរត់ទូទាំងរាងកាយហ្នឹងបានល្អឃើញទេហើយជាពិសេសទឹកនោមផ្អែមវៃចាស់ផង អានឹងឈ kind of ាមពិបាករត់ទៅណាសូម្បីតែមនុស្សអត់អត់មានដំណុំផ្អែមនៅពិបាករត់ដល់យកទៅតម្កំអ្នកកើតជំងឺដំណុំផ្អែមណាព្រោះកានពិបាករត់ទៅព្រោះកំហាប់ស្ករវាច្រើនឃើញណាហើយកាលណាកំហាប់ស្ករវាច្រើនវាធ្វើឲ្យឈាមមកខាប់កាលណាឈាមខាប់ឈាមវាទៅបំផ្លាញអាតម្រងនោមមកផ្នែកបំផ្លាញអាតរសៃឈាមមកផ្នែកអញ្ចឹងវាមិនធ្វើឲ្យខូចប្រព័ន្ធឈាមទៀតឃើញទេ ហើយបើយើងអត់ហាត់ប្រានត சை ទៅសូងក៏ដូចជាចលនាដុតខ្លាញ់ដុតអីហ្នឹងគឺថាវាមិនដើរបានហើយហាត់ហ្នឹងបើតាមគោលការណ៍ណាបើនិយាយពីមនុស្សកើតតាំងត្នងផ្អែមនៅក្នុងវ័យក្មេងក្មេងអាយុត្រឹមឆែត្រឹមហាអានេះត្រូវសម្រ وق យោរមងបើសិនក្នុងករណីឬក៏ថាហុកចុះកម្លាំងនៅអាចហាត់ប្រានដល់បែកយើងជោគបានអាហ្នឹងត្រូវតែធ្វើចេះដាច់ខាតលើកលែងតែចាស់ចាស់គាត់អស់ពេកទៅអាហ្នឹងមិនអាចទេ អត់គាត់អាយុប្រហែលអាយុ7 8អីចឹងហីគាត់ទៅហាត់ប្រានកំហុកអត់ទៅរួចឯនឹងគ្រូធ្នាក់ណាតែបើយើងចង់និយាយថាយើងនៅក្មេងហើយយើងកើតដំណូងផ្អែមណាអាយុត្រឹម30 40 50 60ណាចន្លោះហ្នឹងដែលប៉ាន់ខ្លួនឯងថានៅកម្លាំងហ្នឹងអាចទៅរួចអានឹងធ្វើចោះដើម្បីឲ្យដុតស្កនោះដុតស្កនៅក្នុងអាអាសរសៃឈាមយើងនោះណាហើយនឹង បត់ខ្លាញ់ផ្សេងផ្សេងឲ្យវាដើរធ្វើឲ្យទៅសៃឈាមហ្នឹងវាយឺតវាយាវធ្វើឲ្យកម្លាំងបេដងដើរល្អសម្ពាធឈាមរត់ល្អឃើញណាអាហ្នឹងអញ្ចឹងហាត់ប្រាណហ្នឹងគឺអញ្ចឹងប៉ណ្ណឹងហាត់របៀបម៉េចអាហ្នឹងបៃកយើងណាត្រូវមកបៃកបៃកយើងដើរដើរឲ្យលឿនឲ្យបៃកយើងប៉ណ្ណឹងតាមកម្លាំងសឹមៗណាមិនមែនថាអញ្ចឹងឯសះស្ប័យឡើងរត់យកទៅតែមែនតើហ្មងកៀងបេដងស្លាប់បានទេប្រយ័ត្នតាមកម្លាំងប៉ុន្តែដើរដើរឲ្យលឿនជីកកង់ក៏បានហែល រត់ម៉ាស៊ីនក៏បានហើយទឹកក៏បានជីកកង់ក៏បានធ្វើយ៉ាងណាឲ្យតាឲ្យតាវាដុតខ្លាញ់ឲ្យតាញើសធ្លាក់មកធ្វើមិនឲ្យបានញើសធ្លាក់មកឃើញណានឹងសម្រាប់ទឹកនោមប្អែមគឺដាច់ខាតអត់ខ្ជិលបាននេះអញ្ចឹងបានខ្ញុំលើកឡើងខាងដើមថាជំងឺទឹកនោមប្អែមជាជំងឺដែលធ្វើឲ្យមនុស្សអសាហ៍បាទហើយសម្រាប់អ្នកខ្ជិលអានឹងអានឹងនិយាយលេងកើហើយតើកើតទឹកនោមប្អែមមកខ្ជិលចាប់អានឹងចាប់ហើយអានឹងរសមិនបានយូរទេណាអញ្ចឹងគឺដាច់ខាតត្រូវតែអសាហ៍អានឹងសម្រាប់អ្នកកើតទឹកនោមប្អ បាទអញ្ចឹងបងៗបងប្អូននេះជាចំណុចដែលខ្ញុំចង់បញ្ជាក់អញ្ចឹងកុំភ្លេចឲ្យសោះហាត់ហាត់យកឲ្យបែកញើសចុកណាសម្រាប់អ្នកមានកម្លាំងតិចចាស់ចាស់លោកតាលោកយាយចាស់ចាស់លឹងសូអញ្ចឹងលេងទៅហាត់យកបែកញើសអញ្ចឹងអាចទៅរួចឯងប្រយ័ត្នគួរធណៈទៅវិញណាបើតែផ្ដាំផ្ញើក៏លោកតាលោកយាយចាស់ចាស់ក៏កំណើដំណើរដែរណាដើរលើកដៃលើកជើងធ្វើម៉េចឲ្យទៅសៃទៅសងវាយឺតតាមដំណើយើងរងមជ្ឈបាយដោះស្រាយបែបផ្លូវផ្សេងណាមិនដូចគេក្មេងទេ បសាណាព្រោះកំឡុងគេនឹងមានបាទចាស់ចាស់អញ្ចឹងឯងយឹងហាត់ទៅណាជីកកង់ធាក់កង់អីយ៉ាងណាតាមកំឡុងដើរលំហែអីចឹងទៅបាទនឹងចង់បជាជូនអញ្ចឹងបាទចំណុចទី5ចំណុចទី5គឺជាចំណុចដែលចាំបាច់ដាច់ខាតហើយខ្ញុំលើកប្រតិបត្តិនេះយកមកជម្រាបជូនលំអិតនៅពេលក្រោយប៉ុន្តែឥឡូវនេះអត់និយាយពីលំអិតពេកទេបាទ ព <shidden> ីព <shidden> ្រោះហេតុអីបានចឹងពីព្រោះយើងនិយាយអំពីគូលការដែលត្រូវអនុវត្តណាថ្ងៃក្រោយយើងនិយាយអំពីចំណុចផ្សេងទៀតថាចាំបាច់ត្រូវប្រើហៅប៉ុណ្ណឹងមូលហេតុអីណាបន្តែបើយល់ត្រួសៗកន្លែងហ្នឹងបាទចាំបាច់ត្រូវប្រើនេះដោយសារតែអញ្ចេះដោយសារតែជាទូទៅអឺជំនឿទឹកដុំផ្អែមសម្រាប់អ្នកដែលមិនបានហាត់ប្រានក៏នឹងជាសំខាន់ទៀតហើយអ្នកហាត់ហ្នឹងក៏ដោយក៏ត្រូវតែអនុវត្ត គឺវាពពកពន់ទៅនឹងការព្យាបាលដោយប្រើអាហារនេះដែលយើងត្រូវទទួលទានអាហារដោយបាននិយាយពីចំណុចទី3មិញអញ្ចឹងទី3អញ្ចឹងហើយមិញបាទចំណុចទី3ហ្នឹងដែលយើងត្រូវនិយាយថាអាហារឲ្យបានល្អបំផុតដែលយើងត្រូវនិយាយចំណុចហ្នឹងអាហារបែបទៅរោរុក្ខជាតិបៃតងដែលយើងត្រូវទទួលទានបន្លែផ្លែឈើបែបលក្ខណៈបៃតង ណែឲ្យបានច្រើនជាជាងការទទួលទានបែបលក្ខណៈរបស់ខ ճ បវិច្ណែឬក៏អាហារកំប៉ុងអាស្អីស្អីហ្នឹងណែអាហ្នឹងគោការប៉ុន្តែអ្វីដែលចោតបំផុតមនុស្សម្នាក់ម្នាក់វាមិនអាយវាមិនអាចទៅអនុវត្តគោការទទួលទានឲ្យបានទៅតាមលក្ខខណ្ឌដែលធូរអសុខភាពល្អបានទេមានការលំបាក់ណែមិនស្រួលទេដូចយើងទទួលទានថាឥឡូវយើងទទួលទានបាយមួយកូនចានចាកា អ <mí> ត់ត <sh> like ុលទួនបលែបានច្រើនឥឡូវជួនកាលអាចបានដូចកលការទេអាចបានអុយអុយអុយកំឡាំងទេយើងនិយាយពីកលការសុខភាពពិតប្រាកដសំបីតមនុស្សមិនជឺមិនមិនមិនជឺផងនៅតែមិនគ្រប់នៅសារជាតិបំពន់ហើយតុលទួនមិនថារបស់នោះល្អមិនថារបស់នោះអាក្រក់ទេតុលទួនច្រើនណានៅតែមិនគ្រប់ផងហើយចុះតម្រ่อมអ្នកជឺទៀតហ៎តុលទួនធ្វើមិនគ្រប់មិនគ្រប់ទេ បាទពបរាងកាយវាត្រូវការវីតាមីនវាត្រូវការប្រូតេអ៊ីនវាត្រូវការរ៉ែហើយសារធាតុទាំងអស់នោះត្រូវតែប្អ្អាយទៅរករោគជាត្បាយតងហើយឲ្យចើនបំផុតឲ្យចើនបំផុតក្នុងមួយថ្ងៃដែលគេត្រូវទទួលទាន thermit ឲបាន30 46ប្រភេទនៃសារធាតុបំពន់នៅពីរោគជាត្បាយតងដែលមានវីតាមីនប្រូតេអ៊ីនរ៉ែហើយយើងធ្វើម៉េចមើលទៅយើងធ្វើម៉េចទទួលទានបានចាស់ៗមិនថាចាស់តែក្មេងទេ มันបានដល់មិនបានទៅនោះបូករូបជាមួយនឹងបូករួមជាមួយនឹងការខ្វះចន្លោះជាច្រើនទៀតណាដូចជាហាត់ប្រានក៏រវល់មិនបានធ្វើការប៉ិនស្កក៏មិនបានត្រឹមត្រូវឃើញទេបាទកតាផ្សេងផ្សេងទៀតណាជួនកាលវាពាក់ពន្ធតកាងារនឹងត្រូវតតុលទានរបស់ដែលវាមិនសូវល្អនឹងទៅទៀតឃើញទេ អឺព <telladlar> េលខ pues <tong> <tongúcados> <tong> ្លះយើងមកគិតម្រួយដោយសារយើងវាស្ថិតនៅក្នុងស្ថាប័នដែលត្រូវជួបជុំគ្នាណាមានតាំងពីស្រាមានតាំងបະຍាមានតាំងស្អីស្អីហូហែនឹងតច្រើនទៀតណាអានេះហើយដែលជាបញ្ហាចោតសម្រាប់មនុស្សម្នាក់ម្នាក់មិនអាចនឹងអនុវត្តគោលការណ៍សុខភាពបានល្អទេគេណាហើយដល់ពេលមិនអាចអនុវត្តបានអញ្ចឹងធ្វើម៉េចបានសុខភាពល្អកើតតើអត់ទៅរួចទេងាកមករកអាហារក៏វាគ្មានអាសាជាតិបៃតងនឹងច្រើន គូម្នាក់ម្នាក់គេសុទ្ធតមន់ស្ងោគេសុទ្ធតរបស់ដែលត្រូវតុលាទានគេអត់ឈឺហើយយើងឈឺហើយយើងត្រូវទៅជាមួយគេដែរហើយបើទោះបីនៅផ្ទះក៏មិនដឹងថាត្រូវតុលាទានមិនអាចអោបានជាប់លាប់ដែរគេណាអានេះជារឿងមួយដែលជាបញ្ហាចោតសម្រាប់អ្នកកើតជំងឺទាំងនោះប្អាយគេណាប៉ុន្តែយើងអាចកែបានប្រហែលកែទៅព្យាយាមប្រឹងកែមិនមែនថាអញ្ចឹងហើយអត់កែទេព្យាយាមបើអាច តែអ្វីដែលសំខាន់បំផុតខ្ញុំបាទសូមបញ្ជាក់ចំណុចនឹងថាត្រូវស្វែងរកអាហារចំណួយបើមិនស្វែងរកអាហារចំណួយទេយើងពឹងទៅលើកតាទាំងប្រមាណដែលខ្ញុំបានលើកឡើងបាញ់មិញហ្នឹងគឺថាយើងមានការលំបាកលំបាកបើអាចធ្វើបានល្អហើយមិនដល់អត់ល្អទេបាទតាំងពីត្រូវពិនិត្យមើលស្កយបានម៉ត់ចត់ហ្នឹងត្រូវតែធ្វើដាក់ខាតទៅណា អ ó តាំងពីតកតងរឿងអាហារហ្នឹងតាំងពីហាត់ប្រានតាំងពីស្អីស្អីអស់ហ្នឹងត្រូវតែធ្វើហើយប៉ុន្តែដើម្បីឲ្យរាងកាយនេះដើរឲ្យវាបានសារជាតិគ្រប់គ្រាន់តល់តរោផលិតផលជំនួយបើមិនរោផលិតផលជួយទេគឺថាអត់បានទេម្យ៉ាងទៀតជំងឺហ្នឹងក៏ដូចបានលើកឡើងចឹងថាវានឹងប្រឈមនៅការកើតជំងឺផ្សេងផ្សេងទៀត ណ៎អញ្ចឹងផ្អល់តែរោផលិតផលជំនួយដោះស្រ័យទឹកនោមផ្អែមនឹងឲ្យបានល្អហើយរោផលិតផលជំនួយការពីកុំឲ្យខូចអាសរីរាងដាទីដីទីទៀតដូចជាប្រព័ន្ធឈាមរត់ដូចជាបេះដូងដូចជាតម្រងនោមជាដើមអាហ្នឹងបានបានបើយើងមិនអនុវត្តទេគឺថាប្រ bại ហើយប្រ bại ហើយអញ្ចឹងហើយបានគូការទាំង5នេះខ្ញុំបាទសូមលើកបច្ច័យជូនលោកតាលោកយាយបងបងប្អូនឲ្យបានជ្រាបណ៎អញ្ចឹងផលិតផលជំនួយយ៉ាងម៉េច ប្លាត់ត្បាល់ជំនួយដោយ Spiroulina Macca អញ្ចឹងអាហ្នឹងជំនួយហើយបាទអាហ្នឹងនេះនេះดูអាហ្នឹង Spiroulina Macca អាហ្នឹងជំនួយសម្រាប់ទឹកនោមផ្អែមណាហេតុអីបានវាល្អសម្រាប់ទឹកនោមផ្អែមវាទី1វាជារុក្ខជាតិបៃតងជារុក្ខជាតិបៃតងវាមិនមែនជាជាសាច់ទេហើយក្នុងហ្នឹងវាមានសារជាតិវីតាមីនក៏មានប្រូតេអ៊ីនក៏មានរ៉ែក៏មានឃើញទេ បាទថែម마카ទៀតជំនួយកម្លាំងទៀតអីអ្នកទឹកនោមបែបត្រូវការចាំបាច់ហើយឃើញទេអញ្ចឹងពួកផលិតផល Spirulina 마카នេះកាលណាប្រើទៅវាទៅជួយមុខងាររបស់លំពេងហ្នឹងឲ្យដើរឃើញទេតាមពិតបន្លែបៃតងក៏វាជួយដែរប៉ុន្តែវាអត់គ្រប់នៅសារធាតុចំចំឃើញទេ បើសិនវាគ្រុបយើងចាំបាច់ទៅរកអីប៉ិនវាអត់គ្រុបនឹងឯងណាហើយដូច្នេះហើយបានយើងត្រូវប្រើប្រាស់ពួកផលិតផលនេះជាចាំបាច់បំផុតបើសិនបងបងអូនអូនបានប្រើឲ្យដល់កម្រិតយកតែមែនតើអូទឹកនោះវ៉ែមគឺល្អឡើងវិញហើយបាទបរសៅឡើងវិញហើយប៉ិនស្គាល់ថាចិញ្ចចៅឫសត្វទេអត់ទេអានឹងអូនអារវត្តដដែលអត់មានចៅទេណាអញ្ចឹងគូលការទាំងទាំងទាំង5ខ្ញុំបានលើកឡើងមានឲ្យចៅណាអត់ទេ ដែលអត់ចោលអសត់ជាដាច់ខាតអាអសត់ត្រូវប្រើប្រើបន្ត اي យើងប្រើអានេះដើម្បីអីដើម្បីជួយមុខងារលំពេងឲ្យដើរហ្នឹងអាចំណុចដែរដែលថាមិនចោលអសត់ហ្នឹងយ៉ាងម៉េចហើយចាំបាច់ត្រូវប្រើប្រាអាហារបំពន់ជាដាច់ខាតហ្នឹងយ៉ាងម៉េចអាហ្នឹងខ្ញុំនឹងលើកជាវិធានបទនៅនៅនៅមួយចំណុចទៀតបន្ត اي ខ្ញុំអត់តានជួលទៅដល់ចម្រុចចំណុចស៊ីជ្រម្រូវឯងគាត់បើយល់ជូនអញ្ចឹងបាទអញ្ចឹងគឺគឺចង់បញ្ជាក់ជូនថាត្រូវរកអាហ្នឹងជំនួយឲ្យគ្រប់នៅសារជាតិបំពន់អានេះបានគ្រប់ណាបើ ការទទួលទានយ៉ាងម៉េចដែរអាហារផ្សេងផ្សេងទទួលទានធម្មតាទៅបន្លែប្លែកឈើអីដែលយើងអាចទទួលទានបានតាមសំរុំនៃជំងឺរបស់យើងយើងទទួលទានតាមម្លឹងអត់ចោលទេណាដាក់អានេះទៅណាដាក់នេះទៅអ្វីដែលត្រូវប្រើប្រាស់ទីទីគឺត្រូវប្រើប្រាស់ទឹក ক্লো រ៉ូហ្វីលការប្រើប្រាស់ទឹក ক্লো រ៉ូហ្វីលដើម្បីអីសម្រាប់ជំងឺទឹកនោមប្អឯងតាមពិតនៅក្នុងនេះក៏មាន ক্লো រ៉ូហ្វីលដែរតែយើងប្រើបន្ថែមដើម្បីអូវើខ្លាំង យើងប្រើប្រាស់ដើម្បីលាងតម្រងនោមយើងនោះការពារនោះណាកុំអោយវាខូចតម្រងនោមយើងប្រើអាក្លរ៉ូហ្វីលនឹងនេះអញ្ចឹងសម្រាប់អ្នកទឹកនោមផ្អែមម្យ៉ាងវាធ្វើឲ្យរាងកាយនឹងអាល់កាឡាញផងឃើញទេការណារាងកាយនឹងវាអាល់កាឡាញរាងកាយនឹងក៏វាដើរត្រឹមត្រូវឃើញទេហើយយើងការពារតម្រងនោមយើងការពារកុំអោយខូចកប៉ិញប្រូស្តាតអីជាដើមឡាក់អញ្ចឹងអានឹងចាំបាច់ត្រូវប្រើហើយក្លរ៉ូហ្វីលនឹងនោះជាមួយ ஸ்ப ីរ៉ូលីណាម៉ាកានឹងហ្នឹងអា បាទចំណុចមួយទៀតដែលយើងចាំបាច់ត្រូវប្រើដល់ខានមិនបានដូចគ្នាគឺប្រើប្រាស់នៅផលិតផលនេះវីតាមីន C Ester C Ester C នេះចាំបាច់ហេតុអីបានចាំបាច់ទៅប្រើដែរអ្នកជំនាញទាំងនោមពេទ្យប្រឆោមខ្លាំងគឺការរលាកកើតឡើងជាពិសេសនៅសាច់របស់អ្នកទាំងនោមពេទ្យគឺថាប្រឆោមណាស់ដោយសារអីដោយសារសមត្ថភាពសម្យោគរបស់រាងកាយធ្លាក់ចុះ ដូចនេះនៅកាលណាយើងបានប្រើផលិតផលដូចជា Easter Sea ទៅធ្វើឲ្យសមត្ថភាពរាងកាយនឹងវាដើរល្អវិញណាមានអ្នកថាកោសិកានឹងវាមានសមត្ថភាពកែខៃឡើងវិញតបវលមមលមមរបួសស្នាមលមមវាជាឯងឯងឡើងវិញតែបើសិនតែយើងអត់បានដោះស្រាយទេជុងកាល់តបវកើតចេញពីอาการមុតតូចនឹងឯងហើយសមត្ថភាពរាងកាយអាចអាចកែខៃខ្លួនឯងបានរហូតដល់តបវនឹងធំនេះអ្វីដែលត្រូវប្រើអានឹងហ្នឹង អានឹងចាំបាច់ត្រូវប្រើផលិតផលហ្នឹងយកក៏ចាំបាច់ត្រូវប្រើប្រាស់នៅផលិតផលមួយទៀតគេហៅថា Colessi Plus ការប្រើប្រាស់ Colessi Plus នេះដើម្បីអីដើម្បីដោះស្រាយឲ្យហើយនៅប្រព័ន្ធឈាមរត់បាទដោះស្រាយឲ្យហើយការពារឲ្យហើយពីព្រោះយើងដឹងច្បាស់យើងដឹងច្បាស់ថាជំងឺហ្នឹងចុងបំផុតណាគឺថាត្រូវខូចប្រព័ន្ធឈាមណាត្រូវខូចប្រព័ន្ធឈាម ណែដូចយើងឃើញចះស្ដាយហើយក៏ឡងមកអ្នកខូចប្រព័ន្ធឈាមដោយសារទឹកនោមប៉ែយ៉ាងម៉េចអញ្ចឹងយើងកាពាវាមុនកុំអោយវាខូចបានគេណែយើងប្រោប្រាស់ក៏ឡេស៊ីផ្លាស់នេះហើយណែយើងគិតមើលថាអ្នកដែលគាត់អឺមិនកើតជំងឺទឹកនោមប៉ែហ្នឹងនៅខូចប្រព័ន្ធឈាមហីជួយតម្ងំអ្នកកើតទៀតទេ ឬកាន់តែខូចទៀតដូច្នេះចង់មិនចង់គឺដាច់ខាតត្រូវទៅប្រើដែរដើម្បីការពារកុំឲ្យខូចតម្រងខូចប្រព័ន្ធឈាមហើយតែខូចប្រព័ន្ធឈាមវាកើតរឿងបេដុងក៏កើតណែលឺឈាមក៏កើតដាច់តរសៃឈាមគូក្បាលក៏អាចណែ깟깟បេដុងក៏អាចករណីស្ពឹកសបុនឈឺក្បាលវិលមុខស្រុតតែជារឿងខូចប្រព័ន្ធឈាមទាំងអស់អញ្ចឹងអ្នកដំណងប្អាយថ្ងៃក្រោយបិឈមមកហ្នឹងណែបើយើងដឹងយើងប្រៃហើយទៅការពារហើយទៅនិយាយទេ បាទអញ្ចឹងនេះជាចំណុចដែលខ្ញុំចង់ណែនាំបងបងបងប្អូនឲ្យបានជ្រាបតកតងទៅនឹងវិធីណាធ្វើឲ្យមានប្រសិទ្ធភាពនៅក្នុងការគ្រប់គ្រងជំងឺធន ung ផ្អែមណាបើសិនយើងបានគ្រប់គ្រងអនុវត្តនគោលការណ៍ហ្នឹងវិញណាយើងអត់ងាយទេឲ្យគោលការណ៍ផ្សេងផ្សេងទៀតក៏យើងអនុវត្តទៅយើងអត់ងាយអត់ងាយណារសនៅដូចធម្មតាណាសឹងតែដូចជាអញ្ចឹងឲ្យដល់អនុវត្តបានត្រឹមទៅណានៃជំងឺធន ung ផ្អែមខ្លាចតែមិនបានអនុវត្តត្រឹមទៅ ណ <Nee> uh, uh, te <audio> yani, uh ៎អញ្ចឹងហើយបានប្រធានបដដ៏សំខាន់មួយនេះចែកជូនទៅដល់បងបងប្អូនបងប្អូនទាំងអតដែលតាមដានទស្សនានៅក្នុងខ្សែវីដេអូណាតាម Facebook តាម YouTube ហ្នឹងបាទជួយចែករំលែកតតគ្នាផងបាទ Facebook EBC ពលលឺសុខភាពណា Facebook EBC អធិស្ស្រាយ Facebook អេ YouTube បាទ YouTube អធិស្ស្រាយ YouTube EBC ពលលឺសុខភាពខ្ញុំបាទនឹងបង្ហោះ ABC នឹងជាភាសាអង់គ្លេសបាទហើយដាក់ clear បន្តិចទៅអសរខ្មែរវិញពលលឺសុខភាពបាទខ្ញុំនឹងបង្ហោះក្នុង YouTube នឹងច្រើនហើយជាពិសេសផ្ដាល់ចំណេះដឹងដល់បងបងប្អូនទាំងអស់ជាពិសេសហ្នឹងគឺថាអ្នកកោតទឹកនោមផ្អែមហ្នឹងតែម្ដងព្រោះដើម្បីការពារអ្នកខ្លះគ្របគ្រងអត់ជាប់ពេកទឹកនោមផ្អែមហ្នឹងអាហ្នឹងដោយសារអីដោយសារតែគាត់អត់យល់ពីរឿងអស់ហ្នឹងហើយដល់អញ្ចឹងទៅទីបំផុតរងគ្រោះទាំងវ័យក្មេងក៏មានណារងគ្រោះរហូតដល់អ្នកខ្លះកោត អឺស្លាប់មួយច្រៀងខ្លួនកៀងបិដូងអីយ៉ាងណាយ៉ាងណាខូចតម្រង់នោមអីចឹងទៅណាបាទអញ្ចឹងជួយแชร์តតគ្នាបាទខ្ញុំបាទសូមថ្លែងអំណរគុណចំពោះការតាមដានទស្សនាខ្សែវីដេអូមួយនេះហើយសំណូមពរជួយแชร์តតគ្នាទាំង Facebook ទាំង YouTube បាទជួបគ្នានៅប្រធានបដក្រោយក្រោយទៀតហើយប្រសិនបើបានទស្សនាហើយមានបំណងណែចាប់អារម្មណ៍ក្នុងការដោះស្រាយក្នុងការថែទាំឬក៏បញ្ហាសុខភាពដីតីតីយ៉ាងណា អាចអញ្ជើញតាក់ទងតាមទូរស័ព្ទឬក៏តាមផេក ABC ពលិសុខភាពក៏បានណាតាក់ទងទូរស័ព្ទមកផ្ទល់ក៏បានបាទអញ្ចឹងសូមអរគុណសូមជម្រាបលាបាទ